tha ta chạ hơi mau đó thò mà nó chạ kia mình tôm ơi mình ao tụi tiên là ăn ao thuốc cà thằng ngôn bạt tôm cường sầm văng cường ấy sầm văng dạ tay của ngay rồi ba là nó kì miên nè chạ ngay năng hai crop chạ phliem chân bị cái lại chạ mà đó phật vô rồi ba sự việc bọc cô là chạy vô cát nè chạy vô cát ô cọt cọt cụ đào bọc cọt chạy đá chạy vô cát đầm bay bầm pin nơi đầm rơi cá cọt trong bàn cát đây là cọt trong vô cát đang thử ấy vừa đang đây và đó là cái mà đó là cái tôm năm ở tôm ấy đó à tôm ấy à tôm mà nó đạp rồi phật vô chẳng hạn đó là cái xuôi thắm ấy bắn phật phật đầm bay ở sạp thắm nằm chẳng vậy đi sao mà bạ sang được con ông khổ ní mình chia tinh rob mơn rob liên đờ lá hay phải coi ở sạp thằng nam anh đang trong quán này lư bong ôn riêng mua chùm luôn được lư lại đi bong ôn nát quán lư mình cho bạc ca đi bà con là xua thằng miên bọc cô chẳng men ọt bà kiếm tha bờ sân chỉ miên bọc cô bọc hết đi chọp ơi bà xong công tàu phân vạ sang ấy công bà phân vạ sang ấy bà cho là đéo bờ sân chỉ chạy cái ao tôm ấy bà man ngay tôm tam cú chạm đất pê tơ cú chạm đất pê tơ bà buồn chứ ca để chạm vạ sang đấy vì bắt đầu ong thì co nà ong thì co không luôn chứ nước nông ca ngớp mò bạch trắng tận nắng chủng ngư covid bà miền đây là ca nà đây bắt đầu pi miền là ong thì co ca pi là không luôn đi hơi pê đại dương từ pa po nơi ti tăng cả lại nam muối đại miền mero covid bị trôi được không luôn dương nắng ong thì co nó dương anh dễ phải con cẩm lang rồi con cà phê con cà phê không biết đường lang và chốt và trăng thì đang chủng ngữ đại vì trôi được không riêng cài gì và trong việc vay chia sang tới có lấy ai chẳng lấy ai chẳng tờ đây thì nè bạn ta vào sân chỉ cạn đây ta dương chết ở bên đây và đôi chủng ngữ luôn chơi trôi pin một ngày hoặc ngày du tụt lên trên này đây ta phải và chẳng trong còn là lư ca lư lang mà chủng luôn tôi thế ó bạn chẳng đã miên bọc hết một lúc bạn đi trong ấy giờ bạn sân thì chẳng bên ngoài bài bà kha tờ vạ sang nâng bà mình tây cho bóng phố lại vạ sang nhưng cận mưa đó rộp liền đông nhưng có thay thì chạy vô cát cả vô cát mà bóng phố ở khai nơi chung ngư nâng cả vô cát vậy bà có thay ớt ớt vạ sang cái rô ta chạm bàn phong miên bà đà bà tê khá là cầm nót tiếng đồng lấy vạ sang tiết cầm nót tiết chầm nuôn tiết ô đơ bà bà nét bà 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 nét tiết nâng rồi nơi bà đà bà tê mùi chùm nuôn bóng phố nó cầm nót thay vạ sang chả nẹ ta chóng chạy vạ sang thử ớt ta lấy tất cả mà này mà này mà bà không nọt hãy đời lấy bà tế Campuchia dương bà chia bà rốt bà mốc rốt tha bị bà bán bà khăn này nè khăn nông ca riêng châm bà tèn vạ sang dương bà chạy chún đôi mình kết lấy bà chia bông bà ôn mùi chùm nôn tui miên nơi cũng nất ạ cả tệ bà bà nè bà nè khoản ta mình toán miên nữ cái ta à vậy để cho bà ca tê nâng này bà bà tang nam mùi cho bà lo tê khoản là lư là hiện hiện bông bông bà bông bông được làm dễ cho trẻ to to hiện từ cha mà đám mà nè bà kha này kha nó chạy nó chạy vô tạc ca tê hai cái ai tóm đi tóm nu nó không cầm lông pê on thì co vậy đó ọt phòm tóm tê bà đấy trẻ mùi trẻ pì à nâng bà sân chỉ miên trang mến trong sân ông po bông bông này nên còn mưa sa từ lơ vạ sang nè với ai chui ở dụ chỉ vật bông bông bán nè ai lấy những nghệ tranh bị po đam miên ít trong lược dọc nơi ca lược lang bao lục sấy bị chạm đất ao vẫn đình tịch ba nhà mày vinh đại lục sấy cứ chia rót lấy khai tika cứ xuống sọc hạ bị báo co chia nợ non piện này cứ xuống sọc hạ bị báo ba co chia bờ thiên nơi cả nạ cam tika chập bu cách ba nơi ca chạm vạ sang chắc trong lục bắt chun ta lục sấy bị chạm đất ao vẫn đình lục nừng lược dọc ở vây một này dây chung vinh và chia bờ rót cam bờ chia nâng pẹ pon ta nâng chủng ngữ covid 19 bạn ta mới dạy xa po đầm miên đài trong bản đọc sáng trên bị em SBM nhú trong đồng chương bán sở xê thả lô chủng tiêu với chạm bản đất ao văn đín ca chê khlạc nâng mình mớ xa chủng ngữ covid 19 cứ đảm bày ca bí à dụ chì vất khá luôn ai bạn nơi rịt nịp rộng bình lô chủng tiêu với chạm bản đất ao văn đín rọt lê khá tì ca cổ xuống sô khá bị báo นักชี้แนะนอเปียกระทรวงสุขาภิบาลก่อชี้ประธานคณะกรรมการจับปุกกจจะวัดสังโควิดดับประบุนนักชี้ประธานอนุคณะกรรมการอบรมบรรดาบรรดานักตำแหน่งตำแหน่งสาธารณะในคณะกรรมการอันตรากระทรวงดำใบประยุทธ์ตั้งนักจุ่มงูโควิดดับประบุนบ้านไอ้ดังท่ากาได้เจ๊คลายเหมือนเมื่อสราวจุ่มงูโควิดดับประบุนคือดับใบกาปีอายุชีวิตคลุนไอ้โดยเฉพาะประชีพรอดแตงอ้อ
ត្រូវប្រុងប្រយ័ត្នឲ្យបានខ្ពស់និងការពាររៀងរៀងខ្លួនបើតាមរយៈលិខិតរបស់លោកជំទាវអវ៉ាន់ឌិនកាលពីថ្ងៃទី19នៃខែមិថុនាឆ្នាំ2021កន្លងទៅបានថ្លែងថាបច្ចុប្បន្ននេះមនុស្សម្នានៅលើសកលលោកកំពុងតែវិវក់ជាមួយនឹងការវាយលុកនៃវីរុស COVID-19 ដែលធ្វើឲ្យមាននឹងការប៉ះពាល់ទៅដល់សុខភាពសាធារណៈនិងសេដ្ឋកិច្ចជាតិព្រមទាំងប្រាក់ចំណូលគ្រួសារផងដែរយ៉ាងណាមិញលោកជំទាវបានបន្តទៀតថាស្ថានភាពចម្លងជំងឺ COVID-19 នៅតែជាក្តីបារម្ភរបស់មនុស្សនៅលើសកលលោកជាមួយនឹងការរាតត្បាតយ៉ាងខ្លាំងពីវីរុសបំលែងថ្មីដែលកំពុងតែចរាចរយ៉ាងសកម្មនៅលើផែនដីនេះនិងកំពុងតែញោមញីដល់ការរស់នៅរបស់ប្រជាជនទូទៅលោកជំទាវបានសង្កេតឃើញថាការចម្លងវីរុស COVID-19 នៅពេលថ្មីៗនេះហាក់មានភាពនឹងលឿននិងខ្លាំងគឺមានពពួកវីរុសដែលពិភពលោកក៏កំពុងតែបារម្ភពីការចម្លងរបស់វាហើយនៅក្នុងនោះគឺមានដូចជាពពួកវីរុសបាទ B117 ដែលយើងអាចហៅបានថាអាល់ផាណាបាទអាល់ផាអានឹងចម្លងខ្លាំងបាទពពួកបាទ B1 បាទ617បាទ0.2ណាអានឹងគឺជាគេហៅកាត់នឹងថាDelta បាទ Delta ណាអញ្ចឹងយ៉ាងណាលោកជំទាវបានបញ្ជាក់ថាភាកច្រើនឃើញតែឮថាមានមនុស្សខ្លាចកូវីដនេះត្រង់ចំណុចនេះបងប្អូនប្រជាណាតិចបាទឮតែខ្លាចហ៎ខ្លាចលោកជំទាវគាត់បញ្ជាក់អញ្ចឹងគាត់ថាភាកច្រើនឃើញតែឮថាមនុស្សនឹងខ្លាចកូវីដ19បាទខ្លាចណាក៏ប៉ុន្តែការខ្លាចរបស់យើងហាក់ដូចជាមិនបានឆ្លើយតបទៅនឹងស្ថានភាពនេះនៃការឆ្លងជំងឺនេះខ្លាចតែមាត់អើខ្លាចតែមាត់ខ្លាចឮតែមកខ្លាចដែលនៅតែមានការឆ្លងក្នុងចំនួនរាប់រយអ្នកជារៀងរាល់ថ្ងៃហើយបើយើងខ្លាចយើងត្រូវតែខិតខំធ្វើយ៉ាងណាកុំឲ្យមានការឆ្លងដោយមានការប្រុងប្រយ័ត្នខ្ពស់និងការពាររៀងរៀងខ្លួនជាពិសេសមិនត្រូវបង្កឲ្យមានការជួបជុំណាមួយឬការចល័តរបស់បុគ្គលជាច្រើនដែលមិនមានភារកិច្ចចាំបាច់ណារហូតដល់កន្លែងខ្លះមានការកកស្ទះមនុស្សនៅលើដងផ្លូវទៀតផងក៏មានអានឹងខ្លាចបាទលោកជំទាវថាខ្លាចម្នាក់ម្នាក់ខ្លាចទៅសួរថាខ្លាចកូវីដអូខ្លាចកូវីដហ៎គ្រប់គ្នាប៉ុន្តែពេលខ្លះនៅលើដងផ្លូវស្ទះនៅលើដងផ្លូវអាកន្លែងខ្លះហ្នឹងស្ទះកកកុញមានកន្លែងខ្លះមានការជួបជុំគ្នាអីចឹងទៅអសប្បាយចឹងទៅហាក់បីដូចជាភ្លេចខ្លួនណាប៉ុន្តែសួរគាត់ថាខ្លាចទេអូយខ្លាចណាស់កូវីដណាស់ខ្លាចណាស់ណាហ្នឹងលោកជំទាវបានលើកឡើងយ៉ាងណាមិញលោកជំទាវក៏បានបន្ថែមទៀតថាអញ្ចឹងគាត់ថាមនុស្សការខ្លាចរបស់មនុស្សចាំបាច់ត្រូវតែសម្ដែងចេញជាសកម្មភាពការពារខ្លួនឲ្យបានម៉ត់ចត់ជាជាងការមើលស្រាលលើលទ្ធភាពចម្លងដ៏លឿនហ្នឹងណានឹងសាហាវរបស់វីរុស COVID-19 ជាពិសេសគឺអាពពួកវីរុសបំលែងថ្មីហ្នឹងលោកសម្បាជម្រាបជូនហើយថាឃើញប្រមាណអ្នកទៀតហើយបាទ7អ្នកនៅទួលដែរណោះបាទអាបំលែងថ្មីនេះលឿនណាបងប្អូននៅឥណ្ឌាប្រភពវាពីចេញពីឥណ្ឌាមកបាទហើយអាប្រភេទបំលែងថ្មីនេះឆ្លងហើយគឺស្លាប់លឿនលឿនណាស់បាទវាវិវត្តនៃការទៅរោគភាពស្លាប់លឿនឆ្លងក៏លឿនធ្វើឲ្យមនុស្សស្លាប់ក៏លឿនអញ្ចឹងលោកជំទាវបានលើកឡើងកុំឲ្យបងប្អូនយើងមានការខ្លាចខ្លាចតែមាត់អញ្ចឹងចូលរួមអនុវត្តផងបើខ្លាចត្រូវការពារត្រូវការពារណាបើគ្រាន់តែលឺតែខ្លាចទេចុះមិនខ្លាចកូវីដទេខ្លាចអូនរងថ្ងៃខ្លាចចុះងាប់ហើយប៉ុន្តែពេលការជួបជុំជុំគ្នាអ៊ូអញ្ចឹងបាទម៉ាស់មិនខ្ចីពាក់ដៃមិនខ្ចីលៀងអាហ្នឹងក៏ពិបាកដែរបងប្អូនណាបាទបាទអរគុណនៅលើផ្ទៃអសរលីលាអសររួចហើយបងប្អូនបាទប្រកាសនៅដំណឹងនេះដូចខ្ញុំបានលើកឡើងអញ្ចឹងបាទទីទៀតអសរនៅចំកណ្ដាលគេបាទគឺនឹងមានការប្រកាសឡើងពីក្រសួងសុខាភិបាលណាគឺមានការឆ្លងបាទលោកប៉ែតតាក្រដាស់ប្រកាសមិញទីហើយចាំខ្ញុំឲ្យឈប់ចាំឈប់បងប្អូនចាំមើលក្រដាស់ហ្នឹងព្រោះខ្ញុំនិយាយថាប្រកាសរកឃើញ7អ្នកគឺរកឃើញមែនបាទហើយអាចជំងឺហ្នឹងនោះអឺលោកប៉ែតស្ទប់ប្រចាំពាក់ក្រដាស់បាទនោះភ្លាកន្លែងនោះគេបានសរសេរថានៅថ្ងៃទី18ខែមិថុនាឆ្នាំ2021ក៏មានការរកឃើញបន្ថែមទៀតដោយវិទ្យាស្ថានប៉ាស្ទ័រកម្ពុជា
នៅពពួកវីរុសនេះឃើញហើយណាអា B 1617ធូនោះបាទណាអាហ្នឹងខ្ញុំអាវជាលេខតួលេខកាប់ពុតឈ្មោះគេឈ្មោះអញ្ចឹងឈ្មោះអាកូវីដថ្មីហ្នឹងណាបាទ B 1617 2បាទហើយបាទចំនួន7នាក់ឃើញទេចំនួន7នាក់នៅឯទឹកដីនៃខេត្តបន្ទាយមានជ័យអាម្នាក់ឧត្តមមានជ័យ2នាក់ខេត្តសៀមរាប2នាក់ខេត្តកំពង់ចាមម្នាក់កែវកពតម្នាក់ណែឃើញធ្លីម្ដងណែបាទឃើញទេអញ្ចឹងអានេះគាត់យកដើមស្រុកកំណើតរបស់គាត់ទេបងប្អូនប៉ុន្តែគេខាត់នៅអាដៃណែទូលដែនបាទណាមានតែគាត់ជាអ្នកដែលចេញមកពីអីណែស្អីមកពីថៃមកពីថៃបាទអញ្ចឹងឃើញថាគាត់ដែលស្នាក់នៅស្រុកកំណើតរបស់គាត់ហ្នឹងគឺនៅបន្ទាយមានជ័យមានដល់មានជ័យបាទអញ្ចឹងទៅខេត្តដែលខ្ញុំមកជម្រាបជូនមិញតាមប្រដាសនេះមិញបាទអញ្ចឹងសម្រាប់ព័ត៌មាននេះសូមមកវងជ្រាបបាទមិនមែនជារឿងដែលខ្លាចត្មាត់ទេណាដោយដែលគូលើMC នេះលើកឡើងមកអញ្ចឹងថាកុំខ្លាចត្មាត់ពេលកាលណាដែលយើងខ្លាចត្មាត់មិនអនុវត្តលោកជំទាវយុសបានលើកឡើងហើយថាខ្លាចត្មាត់តែឡានកុញគ្នាបាទចេញទៅក្រៅជួបជុំគ្នាអានេះខ្លាចត្មាត់ចុះបើយើងនិយាយថាខ្លាចត្មាត់យើងនៅក្នុងផ្ទះបាទបើចង់ចេញក្រៅតើមានវិធានការទៅម្នាក់ឬក៏ពីរអ្នកបានហើយកុំឲ្យទៅជ្រើអ្នកពេកមិនចាំបាច់មិនចាំបាច់ខ្ញុំនិយាយថាមិនចាំបាច់ទេកុំចេញក្រៅផ្ទះនិយាយរួមចេះយើងចេះវិញបាទតើបើថាចាំបាច់ទេដូចជាយើងត្រូវទៅទិញម្ហូបអាហារមិនចឹងអាហ្នឹងការពារអាហ្នឹងការពារ3កុំ3ការពារហើយសួរថាអា3កុំ3ការពារនឹងស្អីខ្លះបងខ្ញុំដូចមិនយល់ហើយខ្ញុំមិនយល់ម្ដងទៀត3ការពារឥឡូវពាក្យថាការពារធ្វើម៉េចបាទអាកុំនឹងកុំម៉េចឥឡូវខ្ញុំនិយាយថាការពារ3សិនទី1ការពារជីវិតអ្នកដោយពាក់ម៉ាស់បាទអានេះគេហៅការពារការពារជីវិតអ្នកដោយលាងដៃនឹងសាប៊ូបាញ់អាកុលឬក៏ជែលតាមខ្លួនបាទការពារជីវិតអ្នកដោយរក្សាគម្លាតប្រស័យតាក់ទងគ្នាឲ្យបាន1ម៉ាត់កន្លះឡើងទៅណាអេកុំនិយាយចឹងអេកើនណាបងប្អូនកើនណោះចាប់ដើមណោះកាលណាជួបគ្នាគាត់ណោះឈរ20ម៉ែត្រពីគ្នាបាទអេធ្វើចឹងឲ្យតែនិយាយលឺហ្នឹងល្អណាល្អឯងវាល្អឯងបងប្អូនណា3ការពារដូចខ្ញុំនិយាយមិញចឹងឥឡូវ3កុំមានមិនណាអាកុំនឹងកុំមិនឥឡូវកុំខ្ញុំនិយាយពាក្យកុំពីមុខកុំទៅកន្លែងមនុស្សដែលច្រើនបាទណាបងប្អូនយល់ឲ្យពាក្យច្រើនណាកុំទៅកន្លែងមនុស្សច្រើនកុំទៀតកុំចាប់ដៃគ្នាកុំអោបគ្នាកុំគៀកស្មាគ្នាកុំស្និទ្ធនឹងគ្នាអានឹងកុំណាកុំឲ្យច្បាស់ច្បាស់បាទហើយកុំមួយទៀតក៏បងប្អូនយើងត្រូវតែយល់ដឹងដែរកុំនោះគឺកុំនៅក្នុងបន្ទប់ដែលបិទចិត្តដូចស៊ីស៊ីយូយើងជាដើមអញ្ចឹងហ៎បាទធម្មតាយើងនៅក្នុងស៊ីយូបិទចិត្តអត់មានខ្យល់អាកាសចេញចូលទេយើងប្រើម៉ាស៊ីនត្រជាក់ហើយមួយទៀតកុំប្រើម៉ាស៊ីនត្រជាក់ច្រើនពេកបាទពេលដែលយើងធ្វើការយើងទៅរិលេកនៅខាងក្រៅគុំនៅក្នុងម៉ាស៊ីនត្រជាក់ជាប់ពេកជាប់ពេកបាទប្រើយូរពេកព្រោះធម្មតាយើងដឹងហើយម៉ាស៊ីនត្រជាក់កាលណាដែលយើងនៅហ្នឹងគឺនៅក្នុងម៉ាស៊ីនត្រជាក់ច្រើនហ្នឹងគឺវាអាចប៉ះពាល់ទៅដល់ផ្លូវដង្ហើមដូចគ្នាដូចគ្នាហើយវារូបកន្លែងហ្នឹងជួនកាលពេលខ្លះវាស្រូបអត់មានរោគដែរណាស្រូបដែរបងប្អូនយើងគិតមើលទៅបាទនឹងហើយដែលបងប្អូនយើងតែថាស្អីក៏ស្អីទៅ3កុំ3ការពារហ្នឹងបងចឹងខ្ញុំបានពយល់លម្អិតប៉ុណ្ណេះជឿជាក់ថាបងប្អូនអ្នកស្ដាប់អ្នកទស្សនាយល់កាលណាយល់ហើយអនុវត្តបើកាលណាអនុវត្តបានហើយគឺល្អណាគឺល្អបាទចឹងអរគុណច្រើនប៉ុណ្ណឹងចាស់បាទយើងឃើញថាព័ត៌មាននេះបានផុតទៅហើយចឹងខ្ញុំបាទក៏មានព័ត៌មានមួយទៀតដើម្បីជម្រាបជូនដែរងាកចេញពីរឿងកូវីដវិញខ្ញុំនិយាយពីរឿងអ្នកកសែតវិញម្ដងកន្លងទៅមានអ្នកកសែតមួយចំនួនតែតែប្រជាជាមួយនឹងក្រមសីលធម៌របស់ខ្លួនបាទតាមខ្ញុំចាំសប្តាហ៍មុនមួយទៀតខ្ញុំនិយាយពីរឿងអ្នកកសែតទៅចម្រិតបាទឯអីរឿងឈើគេនោះបាទណាឥឡូវតោះតាក់តងទៅនឹងរឿងនេះខ្ញុំសូមលើកឡើងហើយបាទតាក់តងជាមួយអ្នកកសែតដែរហើយប្រហែលជាបងប្អូនធ្លាប់ស្គាល់អ្នកកសែតមរុខដែលគេបញ្ចប់ទូនាទីរបស់គាត់តែឥឡូវនេះដូចមានតំណែងមួយបណ្ណាទៀតហើយឃើញមុខគាត់ដដែល
តែខាងណាខ្ញុំមើលតិចសិនបាទឃើញមកគាត់ដដែលបងប្អូនលោកស្គាល់ហ៎អឺបើតាមខ្ញុំចាំអឺច្បាស់អមិនច្បាស់ប្រមាណទេបើចង់ផ្លិចអង្គភាពគាត់ណាហើយគាត់ចាំវាងកសែតតែម្ដងស្អីចក្រវាលអើលោកបងប្រុសមួយបើមាត់ហាងក្រាស់នោះបាទនៅខាងលើខាងឆ្វេងគេបងអស់ណាអាខាងលើខាងឆ្វេងដៃបងអស់បាទអញ្ចឹងអាហ្នឹងឯងបាទលោកចាងវាងចក្រវាលហ្នឹងឯងទៅឡាយព័ត៌មានស្អីនៅកន្លែងរោងកន្លែងហាងបាយគេមួយកន្លែងហ្នឹងហើយតាក់ព័ន្ធជាមួយនឹងកន្លែងផ្ទះប៉ែតបាទផ្ទះប៉ែតចាំទេទូកូវីដនោះហ្នឹងឯងមិនកាលហ្នឹងដូចជាមិនតាន់ទេបាទយូរដែរបាទឥឡូវគាត់អស់សិតហើយប៉ុន្តែឥឡូវនឹងមិនចេញមានទូនាទីមកមកបណ្ណាទៀតហើយបាទបងប្រុសម្នាក់ដែលគាត់បងកសែងមិនចេះឲ្យគាត់ឈោរៀងជាងងាងនោះប៉ុន្តែស្គាល់ដឹងព័ត៌មានហ្នឹងដឹងថាគាត់ហ្នឹងចាំបានកសែតចក្រវាលឥឡូវព័ត៌មានហ្នឹងឥឡូវខ្ញុំនិយាយអស់បាទអញ្ចឹងឥឡូវនេះនៅលើទំព័រនៃសារព័ត៌មានក្នុងស្រុកមួយបានចុះផ្សាយនៅចំណងជើងថាអ្នកសារព័ត៌មាន5អ្នកត្រូវបានខាត់ខ្លួនពាក់ព័ន្ធទៅនឹងបទល្មើសគំរាមកំហែងទារប្រាក់ពីអ្នកលក់កាហ្វេមួយកន្លែងនៅស្រុកមុខកំពូលហើយមិនអីអាងខ្លួនអ្នកកសែមកទៅកំហែងមិនក៏នោះខាងឆ្វេងដៃមើលបងប្អូនអាសាឃើញណាព័ត៌មានរឿងអ្នកកសែទៅកំហែងយកប្រាក់នេះ1 2 3 4អាកាលលើកមុនប្រហែលអ្នកនៅទាស្អីគេអាកន្លែងគេលក់ឈើឈើហ្នឹងបាទផ្ទុកឈើទុកអីហ្នឹងបាទតែសុំគេម្នាក់100ម្នាក់100គេឲ្យ50សម្រួលឲ្យ50ហ្នឹងដល់សម្រួលឲ្យ50អត់ព្រមយកទេចង់បាន100ហ្នឹងដល់ទៅគេប្តឹងសមត្ថកិច្ចវាយខ្នោះអាទាំងអស់វាយខ្នោះទាំងអស់ប្រហើយឃើញហ៎រៀងឥឡូវនេះប្រហែលទេ6អ្នកទៀតបាទនៅខេត្តកណ្ដាលអ្នកសារព័ត៌មានចំនួន5អ្នកជ្រកក្រោមស្លាកសារព័ត៌មានមួយនេះខ្ញុំអត់និយាយទេបាទខ្ញុំអត់និយាយអង្គភាពគេទេគឺក្រឆ្លាក់ស្លាកបាទជ្រកក្រោមស្លាកព័ត៌មានបាទចុចនឹងអ្នករត់ម៉ូតូដុបម្នាក់បានសរុបទាំងអស់6នាក់ដែលចូលរួមសកម្មភាពជាមួយគ្នាត្រូវបាននគរបាលស្រុកមុខកំពូលខាត់ខ្លួនពាក់ព័ន្ធនឹងបទល្មើសគំរាមទារប្រាក់គេគំរាមទារប្រាក់គេពីអ្នកលក់កាហ្វេមួយកន្លែងដោយចោទប្រកាន់ថាម្ចាស់ហាងកាហ្វេហ្នឹងបានបើកលបាយស៊ីសងដល់ខុសច្បាប់តែការពិតមិនមានបើកនោះទេដល់ពេលអាញាធោលោកចាប់ដើមស្វែងរកហេតុផលថាតើមានអត់ម្ចាស់ហាងកាហ្វេគេមានបើកឯណាទៅគម្រាមទារប្រាក់គេហើយ5នាក់បូករួមម្នាក់អំតូបដប់មួយទៀត6នាក់ឥឡូវអញ្ចេះទៅសម្បាកាត់បន្តិចបាទកាត់ជើងជើងបាទជើងបើសិនជាកន្លែងហ្នឹងគេបើកលបែងស៊ីសងខុសច្បាប់មែនហ្នឹងហើយក៏ប៉ុន្តែទូនាទីយើងជាអ្នកកសែតនេះអ្នកដែលចុះទៅយកព័ត៌មាននេះសួរថាយើងទៅធ្វើអីហ្នឹងហើយបើសិនគេបើកមែនយើងថតឲ្យបានរូបភាពនឹងមកថតមើលបាទយើងផ្ដិតរូបភាពធ្វើទៅតាមក្រមវិជ្ជាជីវៈមកឲ្យយើងចុះផ្សាយមកចុះផ្សាយទៅតែមើលអាជ្ញាធរលោកនិយាយបែបម៉េចលោកនិយាយបែបម៉េចណាមិនបានមានកន្លែងហ្នឹងបើកនៅក្នុងមូលដ្ឋានរបស់គាត់ណាហ្នឹងទៅតាមអាជ្ញាធរមិនដឹងហីហ៎មិនឲ្យបងប្អូនដឹងថាកន្លែងហ្នឹងបើកហើយទៅគម្រាមទេតែឥឡូវខ្ញុំអ្នកកសែតឲ្យលុយខ្ញុំមកណាបើបានឲ្យខ្ញុំចុះផ្សាយអាហ្នឹងអញ្ចឹងឯងតំណងអញ្ចឹងឯងតំណងអញ្ចឹងណាឥឡូវបន្តទៀតលោកសុផាបាទបន្តទៀតបាទអញ្ចឹងការខាត់ខ្លួននេះបានធ្វើឡើងនៅថ្ងៃទី19ណាបាទលោកស៊ីលីបាទនៅថ្ងៃទី19កន្លងទៅនៅចំណុចផ្លូវលំភូមិក្រោមឃុំព្រែកអញ្ចាញស្រុកមុខកំពូលខេត្តកណ្ដាលយើងបាទអញ្ចឹងសមាជិកបានថ្លែងថាជនប្រុសស្រីទាំង6នាក់រួមមានឥឡូវមកស្ដាប់ឈ្មោះបងប្អូនណាឈ្មោះស៊ូស្រីលៀបភេទស្រីអាយុ29ឆ្នាំមុខរបរអ្នកសារព័ត៌មានខូចមុខរបរអស់បាទឆ្ងល់ហើយមានទូនាទីត្រឹមត្រូវវិជ្ជាជីវៈច្បាស់លាស់ហើយមិនទៅធ្វើអញ្ចឹងណោះខ្ញុំអត់យល់ទេមែនតាបាទបាទជាម្ចាស់អាជ្ញាបានតែម្ដងឥឡូវមើលលោកអូប៉េរ៉ាទ័រនោះស្រីលៀបនោះពាក់អាវការជប់ក្នុងហ៎ហើយបកកើតអាជ្ញាបានបកកើតអាជ្ញាបានខ្លួនឯងបានហើយដល់យកលុយខ្លួនឯងហ្នឹងដល់យកលុយខ្លួនឯងយ៉ាមិនចេះបាទបង្ហាញមុខឲ្យច្បាស់ឲ្យបងប្អូនអ្នកសាធារណជនបានមើលនេះស្រីលៀបឯណែអញ្ចឹង29ឆ្នាំគេបកកែនេះទី1ឈ្មោះស៊ូស្រីលៀបភេទស្រីអាយុ29ឆ្នាំក្មេងដែរគេខ្ញុំមើលមុខនោះខ្ញុំស្មានថាបងស្រីដែរតើកើត92ហ្នឹងបាទតើកើត92បាទមុខរបស់អ្នកសារព័ត៌មានជាម្ចាស់អាជ្ញាប័ណ្ណសារព័ត៌មាននេះបាទអមស៊ីលីបាទហ្នឹងបាទបាទអាជ្ញាប័ណ្ណឥឡូវយើងនិយាយចោះដោយសារអ្នកព
ព័ត៌មានកាសែតគាត់ចុះផ្សាយឈ្មោះដែរឥឡូវយើងប្រកាសចុះបាទបាទអ្នកគាត់ជាម្ចាស់អាជ្ញាប័ណ្ណខាងផ្នែកសារព័ត៌មានបាទទីបាទបាទទី TV News បាទអញ្ចឹងបាទទីដូចអ្នកតកែវវិញឈ្មោះតកែវបាទទីបាទទីបាទទី TV News បាទបាទទី TV News អេម្ចាស់អាជ្ញាប័ណ្ណមានចំណេះដឹងប៉ុណ្ណាប៉ុណ្ណឹងដែរបាទក្រសួងសារព័ត៌មានឲ្យអាជ្ញាប័ណ្ណដែរហើយប្រងធ្វើទៅតាមក្រមវិជ្ជាជីវៈទៅអត់ហេអាការគាត់ទៅសុំអាជ្ញាប័ណ្ណអាហ្នឹងគាត់មានក្រមវិជ្ជាជីវៈរបស់គាត់មានតាមានក្រមវិជ្ជាជីវៈរបស់គាត់មានការបំពេញនៅពាក្យពេចន៍ភារកិច្ចស្អីស្អីទៅតាមនេះទាំងអង្គបាទមានប៉ុន្តែពេលគាត់មកចុះអនុវត្តអាពេលគេឲ្យហើយក្រោយមកនេះមកចម្រិតទៀតប្រាក់គាត់ទៅបាយឆ្វេងខ្លួនគាត់ធ្វើមិនបាទហើយចូលដល់អ្នកទី2មិញទី1គឺម្ចាស់អាជ្ញាប័ណ្ណទី2ឈ្មោះច័ន្ទរទ្ធីពេជ្រប្រុសអាយុ39ឆ្នាំមុខរបរអ្នកសារព័ត៌មានបាទហើយច័ន្ទរទ្ធីនេះបងប្អូនមិនស្គាល់មុខគាត់ទេបាទតាមខ្ញុំដែលខ្ញុំចាំគឺកន្លងទៅនេះនេះច័ន្ទរទ្ធីនេះធ្លាប់ទៅយកព័ត៌មានណាមួយផ្ទុះខ្លាំងមែនតើឥឡូវត្រូវអាម៉េចបាទស្ដាយគាត់បងកសែងកកសែងបងកសែងហ្នឹងច្រែងកប៉ៅឈោកេងកាងហ្នឹងហើយកាលហ្នឹងខ្ញុំចាំថាចុះមិនក៏បងទៅផ្សាយព័ត៌មានតាមមកខាងអញ្ចឹងកាន់មកខាងចុះព្រមនៅកដាលអាតកាន់ខាងផ្ទះនោះខាងនោះគេអន់ចិត្តអាកាលហ្នឹងល្បីមិនសាហើយអាល្បីមិនសាហើយរឿងទៀមកាហ្វេទៀមអីដាក់ម៉ូតូវិលមកផ្លូវមកមុខផ្លូវមកមុខមកអីមិនមកនោះធ្វើទៀមកាហ្វេមកមុខមើលលុយដែរហើយយូរដែរព័ត៌មានហ្នឹងបាទហើយប្រិមមហ្នឹងប្រតកម្មខ្លាំងថាមិនប៉ុអ្នកព័ត៌មានតែឈោតែមកខាងអញ្ចឹងផ្សាយតែមកខាងឯកាន់ចឹងហ្នឹងថាទៅរឿងករណីចាស់ចោះបាទឥឡូវចាស់ឥឡូវថ្មីនេះចាប់បានទៀតណាសមត្ថកិច្ចខាត់ខ្លួនបានទៀតជាមួយច័ន្ទរទ្ធីនេះភេទប្រុសបាទហើយចូលមកដល់អ្នកទី3ឈ្មោះផនថាអាយុ43ឆ្នាំមុខរបរអ្នកព័ត៌មានដែរទី4ឈ្មោះជ្រុងសុកនេះបាទភេទប្រុសអាយុ24ឆ្នាំមុខរបរអ្នកព័ត៌មានដែរទី5ប្រាក់បេងបាទបេងភេទប្រុសអាយុ42ឆ្នាំមុខរបរអ្នកព័ត៌មានដែរហើយទី6អុកឡាភេទប្រុសអាយុ51ឆ្នាំមុខរបរនេះគឺខុសគេអ្នកបន្ទុកដប់ចូលរួមគេដែរមើលសុំមើលមុខអូបើតែសុំមើលមុខទូគាត់ដូចធ្លាប់ស្គាល់ធ្លាប់ជីវិតនេះធ្លាប់ជីហ៎មែនតាសង្ស័យអូបងមួយម៉ូតូដប់នោះនោះខាងស្ដាំដៃអោសអុកឡានោះបាទបាទអីបងហើយបងឲ្យចាំទៅចូលរួមមួយគេទៅអីបងខាងម៉ូតូដប់ហ៎ម៉ូតូដប់សោះបងឯងទៅចូលរួមអត់ដឹងថាដប់ទៅអត់ហេថ្ងៃលោកគេស្គាល់គ្នាគ្នាគេប្រាប់ថានេះកន្លែងនេះមានលួចចាអឺស្អីគេភ្នាល់តាមទូទៅភ្នាល់តាមអនឡាញអញ្ចឹងទៅ1 2 3 4អាហ្នឹងក៏លោកមិនមិនអាហ្នឹងយ៉ាងម៉េចហើយយើងមិនដឹងដែររឿងតំណាក់តំណងរបស់គេប៉ុន្តែត្រូវបានគាត់ខ្លួនហើយបាទអញ្ចឹងពាក់ព័ន្ធទៅនឹងករណីនេះណាបាទលោកអំស៊ីលីលោកវរៈសនីឯកលាក់មេងធីបាទនាយកាយឡ័យប្រំតងកម្រិតស្រានៃស្នងការនគរបាលខេត្តកណ្ដាលបានថ្លែងប្រាប់មកកាន់សារព័ត៌មានក្នុងស្រុកនៅថ្ងៃម្សិលមិញថាអញ្ចឹងម្សិលមិញ20ណាបាទថាក្រុមជនសាស្ត្រទាំងអស់ត្រូវបានគាត់ខ្លួនពាក់ព័ន្ធទៅនឹងបទល្មើសគម្រាមទារប្រាក់គេពីអ្នកលក់កាហ្វេមួយកន្លែងដែលក្រុមព័ត៌មាននេះបានចោទប្រកាន់ម្ចាស់ហាងកាហ្វេនោះថាបើកល្បែងស៊ីសងខុសច្បាប់ប៉ុន្តែការពិតបញ្ជាក់ហើយថាម្ចាស់ហាងកាហ្វេមិនមានការបើកល្បែងស៊ីសងនោះទេបាទអញ្ចឹងនេះជាការលើកឡើងរបស់លោកលាក់មិញធីបាទមកកាន់អង្គភាពសារព័ត៌មានបាទអញ្ចឹងឥឡូវអ្នកទាំង6នាក់នេះគឺចាត់ការទៅតាមផ្លូវច្បាប់ហើយណាអស់ទូនាទីអស់មុខមាត់ក្នុងការបំពេញហើយអញ្ចឹងនិយាយរួមទៅអ្នកព័ត៌មានយើងមកនិយាយអស់ទៅសត្វតែមានការបណ្ដំបណ្ដាលផ្សេងផ្សេងបាទមុននឹងខ្លះជាអ្នកព័ត៌មាននិយាយព័ត៌មានហ្នឹងគឺមានការបណ្ដំបណ្ដាលផ្សេងផ្សេង1 2 3 4ហើយការយល់ដឹងអំពីព័ត៌មានហ្នឹងតើនិយាយម៉េចផ្សាយម៉េចឲ្យត្រូវក្រមវិជ្ជាជីវៈនៅកដាលបាទហើយអ្នកព័ត៌មានមិនមែនជាអ្នកតឡាការមិនមែនតឡាការទេណាបងប្អូនមានតែកាត់ក្តីឲ្យប្រជាពលរដ្ឋទេណាគ្រាន់តែមានមុខងារផ្សាយឲ្យប្រជាពលរដ្ឋដឹងអំពីហេតុការណ៍ដែលបានកើតឡើងបាទតែប៉ុណ្្នឹងឯងទីច្រឡំតាអាកាត់វែកញែកអីហ្នឹងអត់ការទេអត់ត្រូវទេវិភាគក៏អត់បានដែរណាអញ្ចឹងបងប្អូនជ្រាបចាស់ជាមួយព័ត៌មាននេះបាទបាទអរគុណណាស់នៅពេលដែលគាត់មានអាជ្ញាប័ណ្ណឬក៏មាននៅកាតបុគ្គលិកគឺសុទ្ធតែពួកគាត់មាននៅចំណេះដឹងក្រមវិជ្ជាជីវៈជាអ្នកសារព័ត៌មានហើយបាទបាទអញ្ចឹងក៏មាននៅវគ្គបណ្ដុះបណ្ដាលណានៅក្នុងនាមអ្នកសារព័ត៌មានគឺមានវគ្គបណ្ដុះបណ្ដាលពីក្រសួងព័ត៌មានមានបាទមានអញ្ចឹងវគ្គបណ្ដុះបណ្ដាលពីក្រសួងព័ត៌មាននេះគឺតែងតែបញ្ជាក់ប្រាប់ទៅកាន់អ្នកសារព័ត៌មានទៅតាមទូនាទី
នីមួយៗថាទូនាទីជាអ្នកសារព័ត៌មានបើជាអ្នកចុះយកព័ត៌មានគួរតែធ្វើបែបណាខ្លះហើយមិនត្រូវធ្វើបែបណាខ្លះមិនត្រូវរំលោភដែនសមត្ថកិច្ចបាទណាមិនត្រូវចូលទៅរំខាននៅពេលដែលសមត្ថកិច្ចកំពុងបំពេញការងារបាទមិនត្រូវអាលកាត់ដោយខ្លួនឯងមិនត្រូវបាទកាន់ទៅខាងនរណាម្នាក់ទេបាទគឺនៅក្នុងបាទអៀងបាទនាមជាអ្នកសារព័ត៌មានគឺនៅកដាលបាទនៅកដាលនៅកដាលគ្រាន់តែយើងផ្សព្វផ្សាយជូនសាធារណជនមានន័យថាដូចជាកញ្ចក់មួយអញ្ចឹងបាទបាទអ្នកសារព័ត៌មានប្រៀបបានដូចកញ្ចក់អញ្ចឹងអញ្ចឹងឆ្លុះបញ្ចាំងអំពីសង្គមឬក៏ឆ្លុះបញ្ចាំងអំពីសកម្មភាពណាមួយដែលកើតឡើងហេតុការណ៍នឹងកើតឡើងនៅទៅនឹងអញ្ចឹងអ្នកខ្លះគាត់អត់ដឹងទេណាតលតអ្នកសារព័ត៌មានចុះទៅបានថតផ្ដិតយកនៅរូបភាពហ្នឹងហើយនឹងសរសេរនៅរឿងរ៉ាវទាំងនោះខ្លឹមសារទាំងនោះបញ្ជាក់ឲ្យមហាជនបានជ្រាបតាមរយៈសារព័ត៌មានដែលគាត់ចុះយកហ្នឹងចុះយកហើយសុំឲ្យព័ត៌មានហ្នឹងពិតប្រកបបាទពិតប្រកបថាហេតុការណ៍ហ្នឹងវាមានការឡើងមែនមែនប្តីបាញ់សម្លាប់ប្រពន្ធហ្នឹងពិតជាបានបាញ់មែនបាញ់ហ្នឹងដោយមូលហេតុអីដោយសាររឿងអីព័ត៌មានគាត់ចុះទៅយកអញ្ចឹងហ្នឹងហើយយោងទៅតាមឯកសារអីផ្សេងផ្សេងហ្នឹងគេសួរទៅកាន់សមត្ថកិច្ចគេសភាទៅកាន់ប្រជាពលរដ្ឋនៅក្បែរក្បែរហ្នឹងតាមយោងតាមសាកសីឆ្លើយបំភ្លឺប្រាប់សមត្ថកិច្ចបែបណាប្រមាណគាត់ដោយកញ្ចក់ឆ្លោះមកអញ្ចឹងហ្នឹងហើយបើសាកសីគេឆ្លើយតកគាត់ត្រូវសរសេរតកហើយអាចសរសេរទៅខោយបាទបាទអាហ្នឹងបែបហ្នឹងបាទប៉ុន្តែតួនាទីពួកគាត់មិញនេះគាត់ដឹងលុនគាត់ហើយតែគាត់អានេះយើងអាចនិយាយថាបែកឆ្វេងបែកឆ្វេងបងប្អូនវាអត់ត្រូវទៅចម្រិតទាប្រាក់គេហើយអត់ទៅចម្រិតទៅអីបងប្អូនអាហ្នឹងលោកសមាគេហៅកំហែងបាទកំហែងបាទកំហែងទាប្រាក់បាទបងឲ្យខ្ញុំចុះហើយសង្ស័យអញ្ចឹងបាទហ្នឹងគាត់ការសង្ស័យបងប្អូនណាមកខ្ញុំចូលព័ត៌មានរឿងហ្នឹងហ្នឹងការលើកមុនអារឿងដីពោឈើនោះតថ្លៃគ្នាទៀតគេឲ្យ50ឯងមិនយល់ទៀតយល់ទៅអត់ចុះទៅហ្មងដូច8អ្នកកាលហ្នឹងបាទច្រើនអ្នកដែរបងចាំច្រើនអ្នកដែរខ្ទង់ហ្នឹង8បាទខ្ទង់ប៉ុណ្ណឹងឯងបាទបូកលុយមិនតិចទេណាគិតមើលទៅលេខម្នាក់ទា100ឡើយ100 8អ្នក300បាទបងប្អូនយើងគាត់ឆ្ងល់ថាចុះកន្លែងហ្នឹងវាមានជាប់ពាក់ព័ន្ធអីបានហ៊ានឲ្យលុយណាមានឲ្យលុយអញ្ចឹងតែការអ្នកសារព័ត៌មានណាវាអញ្ចឹងណាបងប្អូនគេទា100ហ៊ានឲ្យ50ណាបាទអញ្ចឹងកន្លែងហ្នឹងមានជាប់ពាក់ព័ន្ធអីពិសេសណាអេអាហ្នឹងរឿងចងល់យើងមិនដឹងដែរទុកខាងសមត្ថកិច្ចលោកស្រាវជ្រាវបន្តទៀតហ្នឹងបាទមិនបានមានរឿងដល់ណាឆែកលុយគ្នាមិនស្មើ1 2 3 4អាហ្នឹងអញ្ចឹងអាហ្នឹងក៏ឡងទៅណាឥឡូវងាកចេញពីព័ត៌មាននេះតិចម៉ោង7:46នាទីហើយខ្ញុំលើកយកនៅព័ត៌មានមួយជុំវិញករណីប្តីបាញ់សម្លាប់ប្រពន្ធចំដើមទ្រូងដែលបណ្ដាលឲ្យស្លាប់កន្លងទៅអាយ៉ាព័ត៌មាននេះគឺជាព័ត៌មានបាញ់សម្លាប់ទៀតហើយណាបាទបាទណាហើយបើនិយាយអំពីអ្នកទាំងពីរនេះគាត់ជាអតីតទៅហើយជាអតីតអូមានន័យថាគាត់បានលែងលះគ្នាទៅហើយបាទប៉ុន្តែលើបទៅលែងថ្មីថ្មីមិនដឹងថាប្តីនឹងគាត់គិតអ្វីបានបាញ់ប្រពន្ធហ្នឹងឥឡូវរឿងរ៉ាវនេះបាញ់នឹងខំរត់គេចទៅព្រៃទៅផ្សៃទៅអីផងសមត្ថកិច្ចយីទៅតាមមានប្រហោះទាំងត្រូនផងបងប្អូនទីទៀតឃើញរូបភាពហើយបាទបាទបាទឃើញរូបភាពមានរូបភាពនឹងសមត្ថកិច្ចនៅក្នុងព្រៃចូលទៅក្នុងតាមចាប់គាត់តម្រុំតបានឥឡូវខ្ញុំនឹងលម្អិតជូននៅខ្លឹមសារនេះនៅក្នុងពេលដែលសមត្ថកិច្ចលោកចុះទៅបំពេញការងារនឹងចាប់បាននៅបរោះខាងលើហើយនឹងហេតុផលរឿងរ៉ាវខ្លះខ្លះដែលឈានទៅដល់ការបាញ់សម្លាប់ប្រពន្ធបាទតាមរយៈសារព័ត៌មានដែល SBM News របស់យើងចុះផ្សាយចំណងជើងបានសរសេរថាសមត្ថកិច្ចចាប់ខ្លួនបរិសម្នាក់ដែលបានបាញ់មួយគ្រាប់ទៅលើស្ត្រីជាអតីតប្រពន្ធខ្លួនឯងបណ្ដាលឲ្យរងរបួសធ្ងន់កាលពីម្សិលមិញនៅក្រុងព្រះសីហនុបានហើយបាទប្រតិបត្តិការយ៉ាងយកចិត្តទុកដាក់ក្រោមការដឹកនាំដោយផ្ទាល់ពីលោកវរៈសេនីយ៍ឯកលីសុកហ៊ីនាយការិយាល័យព្រំប្រទានកម្រិតស្រាលនៃស្នងការនគរបាលខេត្តព្រះសីហនុបានថ្លែងប្រាប់នៅព្រឹកថ្ងៃទី20នៃខែមិថុនាឆ្នាំ2021កន្លងទៅនេះថាបរោះពេលនេះគឺចាប់បានបរោះដែលជាជនសង្ស័យដែលបានបាញ់ទៅលើស្ត្រីម្នាក់ឲ្យរងរបួសធ្ងន់កាលពីយប់បាទកន្លងទៅហើយបាទគឺចាប់បាននៅបាទនេះទីតាំងបងប្អូនមើលតិចអូនេះវាហោះត្រូនពីលើត្រូនបាទអូបាទបងមិនដល់ត្រូនមានរកឃើញប្រើសិតត្រូនហ្មងបាទអត់បានទេការរុករកនេះហើយបងប្អូនម្មចាប់គាត់បានហើយលោកបានបន្តទៀតថាក្រោយពីទទួលបានដំណឹងភ្លាមលោកបានដឹកនាំកម្លាំងចុះទៅកាន់ទីតាំងនិងប្រតិបត្តិការនេះដោយផ្ទាល់
តាំងតែពីម៉ោងដែលកើតហេតុភ្លាមបាទអញ្ចឹងនៅវេលាម៉ោងប្រមាណ6ល្ងាចថ្ងៃទី19នៃខែមិថុនាឆ្នាំ2021រហូតមកទល់នឹងម៉ោង11ថ្ងៃត្រង់ថ្ងៃទី20មិថុនា2021ម្សិលមិញនេះទើបកំឡុងបាទចម្រុះណាពួនស្ទាក់ចាប់បានជនដែលដល់នោះតែម្ដងហើយបច្ចុប្បន្នជនសង្ស័យដែលផ្ទុះអាវុធបាញ់មកលើស្ត្រីដែលជាអតីតប្រពន្ធខ្លួនឯងដែលទើបតែលែងលះគ្នាបានមួយខែនេះត្រូវបានសមត្ថកិច្ចឃាត់ខ្លួនបានហើយហើយនឹងយកទៅកាន់ស្នងការនគរបាលខេត្តដើម្បីសួរចម្លើយនិងបញ្ជូនទៅកាន់តុលាការបន្តអនុវត្តទៅតាមនីតិវិធីច្បាប់រូបភាពនេះបងប្អូនប្រិមត្តទស្សនិកជនសមត្ថកិច្ចជំនាញបាទកំឡុងបានចុះទៅប្រតិបត្តិការនៅក្នុងព្រៃទាំងដែលជនសង្ស័យមានកំភ្លើងនៅក្នុងដៃអូប្រឈមមុខណាស់បងប្អូនហើយបាទបាទសមត្ថកិច្ចយើងប្រឈមមុខណាស់បាទហានិភ័យខ្លាំងណាស់ឥឡូវមើលសកម្មភាពចុះទាំងយប់ពួកកើតឡើងនៅថ្ងៃទី19បាទគ្រាន់តែឮទទួលបានព័ត៌មានភ្លាមកំឡុងខាងកំឡុងជំនាញចុះទៅភ្លាមបាទតាមចាប់តាមគោលដៅមុខសញ្ញា1 2 3 4អញ្ចឹងរហូតទៅដល់ថ្ងៃទី20បាទមានន័យថាម្លងយប់ម្លងអីទៅណាដល់ថ្ងៃទី20ថ្ងៃ10ម៉ោង11ថ្ងៃត្រង់ទើបចាប់បានបាទ11ថ្ងៃត្រង់ហើយដាក់ទាំងត្រូនបរោះត្រូនមើលនៅប្រឡោះណាកលៀតណាពួននៅទៅណាកាភ្លើងនឹងកាន់ជាប់នឹងដៃឬក៏យកកាភ្លើងទៅលាក់នៅទុកនៅទៅណានេះអានេះត្រូនចាប់ពីលើទៅលោកសំបានចាប់ពីលើទៅនេះខ្ញុំមើលមិញស្មានថានេះខ្ញុំមើលស្មានថាស្មៅក៏ពិតក៏ផ្លោកអានេះក៏ផ្លោកក៏ផ្លោកចូលក្នុងក្ផ្លោកនោះទៀតតាមបាទបាទគេសង្ស័យអាចសងំក្នុងក្ផ្លោកនេះយ៉ាងណាទៅបាទមានស្អីណាអីណានោះចូលទៅប្លុកកលៀតណានេះពួនប៉កែណោះបាទប៉កែអ្នករត់គេចបាទប៉កែគាត់រត់ក៏ឯណាដែលស្ងាត់ហើយមិនអាចគេរកឃើញណាហើយខឹងហ្មិចបានទៅដល់បាញ់ប្រពន្ធខ្លួនឯងអតីតប្រពន្ធបើលែងគ្នាហើយក៏លែងទៅហើយក៏ចងកម្មចងពៀទៅអីទៀតចងកម្មចងពៀជាមួយគ្នាទៅអីទៀតទៅបាញ់សម្លាប់គេនឹងបានស្អីមកវិញបាទសួរថាមានក្តីសុខហើយពេលបាញ់សម្លាប់គេនោះហើយទៅចូលគុកវិបដិសរីមួយជីវិតមួយជីវិតបងប្អូនណាព្រោះបើតែដាក់ទរណកម្មឲ្យជាប់គុកប្រហែលឆ្នាំប្រហែលឆ្នាំទៅតាមទោសទណ្ឌដែលគាត់ប្រព្រឹត្តមែនក៏ប៉ុន្តែសួរថាគាត់ដេកលក់ហ៎ដេកប្រកាសណាស់នឹងលក់រឿងតាមលក់ដាមដិតដាមរហូតប៉ុន្តែវានៅដិតដាមជាប់នឹងភ្នែកនោះហ្នឹងហើយពេញមួយជីវិតគាត់អរគុណបងប្អូនប្រិមត្តទស្សនិកជនពេលវេលាយើងអស់ដែរហើយនៅសំប្រហែលនាទីទៀតខ្ញុំជូនព័ត៌មានមួយទៀតគឺស្រដៀងនឹងគ្នាដែរបាទបាទឥឡូវរឿងនេះវាដូចជាប្រៃផ្សាយខ្លាំងណាស់គ្រាន់តែរឿងលេងបាល់ផ្ទះសោះបងប្អូនពីរនាក់ហ្នឹងដេញតាមកាត់សម្រាប់ជនរួមគ្រូម្នាក់បាទស្ទើរដាច់ក្បាលនិងដាច់កដៃសាហាវណាបាទចឹងលោកពេទ្យស្រួលនៅរូបភាពចោះហើយមិនមកយើងស្រួលបួលបាទប្រយ័ត្នមែនទេអារឿងឈាមរឿងអីហ្នឹងពួក Facebook វាចាប់បានណាបាទឃើញដូចរឿងនេះអត់អីសាហាវដែរជាក់លោកពេទ្យយើងអញ្ចឹងជាក់លោកពេទ្យហ្មងបាទអញ្ចឹងឥឡូវនេះចំណងជើងបានចុះផ្សាយថាទំនាស់ពាក្យសំដីរឿងលេងបាល់ទះបងប្អូនបង្កើតចំនួន2នាក់តាមកាត់សម្រាប់ជន់រួមគ្រោះរហូតស្ទើរដាច់ក្បាលនឹងដាច់កដៃយ៉ាងសាហាវនៅស្រុកបាទីនៃខេត្តតាកែវណារឿងរ៉ាវដែលបានកើតឡើងនៅក្នុងទឹកដីខេត្តតាកែវនៅថ្ងៃទី19កន្លងទៅខែមិថុនាថ្មីថ្មីនេះនៅវេលាម៉ោង 22:40 នាទីមានករណីគិតកម្មគិតទុកជាមុននៅចំណុចភូមិខ្នាបាទុងឃុំកុមារីជាស្រុកបាទីខេត្តតាកែវដែលបង្កដោយជនសង្ស័យឈ្មោះសង្ស័យ២នាក់ត្រូវជាបងប្អូនបកើតនឹងគ្នាតាមកាប់សម្លាប់ជនរងគ្រោះរហូតស្ទើរតែដាច់ក្បាលចេញពីកនឹងដាច់កនឹងដាច់កដៃយ៉ាងសាហាវគូខើបងប្អូនរូបភាពនេះកដៃណាដៃណាដាច់បាត់ហើយនេះរូបភាពនេះតែក្បាលនោះមាននៅចំកឡើយឯងបាទជនរងគ្រោះសមាជិកបានប្រាប់ថាឈ្មោះម៉ាំងបាទខេរៈមានខេមរៈណាបាទខេរៈភេទប្រុសអាយុ27ឆ្នាំរស់នៅភូមិកាត់ហែកខាងលើស្នាមដាច់ជាច្រើនកន្លែងដោយបាទដាច់កដៃខាងឆ្វេងបណ្ដាលឲ្យស្លាប់នៅនឹងកន្លែងកាត់ហែកបាទនៅមុខផ្ទះជន់ក្នុងគ្រោះអូកាត់នេះកាត់ដល់ផ្ទះហ្មងជីទៅកាប់ដល់មុខផ្ទះអេចក្រងរឿងបាផ្ទះសោះឲ្យបងប្អូនក៏កាយកែម្លឹងម្លឹងបើចាញ់ហើយឲ្យលុយគេទៅ
เอ๊ะบ่าเปียสมใดถ้าตั๊ะគ្នាแบบไม่ได้ทําไม่บ้านโดยกายสหายมอมลังๆนี่บ้านนี่แบบสงสัยคือหากอยไอ้ฮะไอ้1 2 3 4นะสงสัยเป็นสมใดจังนะญาติสดគ្នានឹងแบบนั้นเด้ในคนไปเล่นบาลเตะนูเอ๊ะธรรมดาเด้แต่เล่นชนะจังยังธรรมดาเด้มีเปียสมใดตั๊ะเตะគ្នាចាប់ដើមនិយាយកយស្អីអីអាអីអីយ៉ាង1 2 3 4ទៅចាប់ដើមខឹងអាមនុស្សប្រុសគឺអញ្ចឹងអាឥឡូវបន្តទៀតបាទស្លាប់នៅមុខផ្ទះខ្លួនឯងតែម្ដងអញ្ចឹងលោកវរៈសនីឯកឆាយបាកែវមុនីលោកគឺជាអធិការនគរបាលសុខបទីបានថ្លែងមកប្រាប់ព័ត៌មានយើងថាមូលហេតុនៃអំពើឃាតកម្មនេះកើតឡើងគឺដោយសារតែទំនាស់ពាក្យសម្ដីឃើញទំនាស់ពាក្យសម្ដីហ្នឹងហើយបាទទំនាស់ពាក្យសម្ដីពេលដែលលេងបាល់ផ្ទះតាំងពីពេលថ្ងៃរសៀលមកអញ្ចឹងទៅហ្នឹងហើយបាទតាំងពីថ្ងៃរសៀលមកម្ល៉េះក្រោយមកក្រោយពេលដែលកើតហេតុជនសង្ស័យបានរត់គេចខ្លួនគណៈបច្ចុប្បន្ននេះកងកម្លាំងកំពុងតែស្រាវជ្រាវហើយបាទអញ្ចឹងកូនសង្កេតថារត់គេចខ្លួនរួចព្រោះព័ត៌មានមិញសម្រាប់អតីតប្រពន្ធចាប់បានហើយបាទមានកម្លាំងក្នុងដៃទៀតហើយចុះបងឯងពីអ្នកនេះរត់តាណាហេបាទសួរតាមមុនកើតគេចាប់បានដូចគ្នាមិនយូរទេបាទអរគុណបងប្អូនចឹងបញ្ចប់ព័ត៌មានប៉ុណ្ណឹងទៅចាស់ដោយសារពេលវេលាយើងដល់ពេលត្រូវជំរាបជូនហោរាសាស្ត្រហើយបាទអរគុណណាស់បងប្អូនប្រិមិត្តទស្សនិកជនបាទចូលរួមសោកស្ដាយសម្រាប់ក្រុមគ្រួសារនិសពបាទមិនគួរណាគាត់បាត់បង់អាយុជីវិតដែលមានវ័យត្រឹម20ឆ្នាំជាងបាទមនុស្សពេញស្រឡាញ់ពេញធ្វើការពេញធ្វើការពេញបំពេញការងារជូនឪពុកម្ដាយណាបាទហ្នឹងហើយអរគុណណាស់បាទហើយពីរអ្នកបងប្អូនបង្កើតហ្នឹងបានស្រាក់ដៃគ្នាល្អល្អទៅកាប់គេដល់ផ្ទះទាំងបងប្អូនបង្កើតឯងពីរអ្នកហ្នឹងអត់មានទុកពីណាម្នាក់ឲ្យជួយមើលឪពុកម្ដាយទេអីអត់បាទទៅគុកម្ដងទាំងគូហ្នឹងហ្មងទាំងព្រមហ្នឹងហ្មងបាទមិនចង់បន្ថែមវូចង់ហ្មងបើនឹកឃើញវខៅជារខឹងដែរចាឥឡូវប៉ុណ្្នឹងចុះបាទយើងជូនព័ត៌មានអា